chẳng cam về thi trong coi bao nhiêu ngày nít cứ chỉ cách bị phía xa chỉ môi lục vung bị sắt đại chỉ này ai cái tết này panty nằng tên này là bảo Odyssey hay ngày nít lục vung bị sắt con nằng nị giấy âm pi ca bồi dài rưỡng đời pra tên này có bị sao ông lấy tha data driven storytelling chẳng xong một số xong chủ đẹp số chẳng ngày nay nhóm mình đang chỉ hoa miền sân nô bảy bốn trong chào xua từ bị sách tẹt tông chỉ môi năng data driven storytelling chẳng chỉ hoa mà đợt bây còn ai bệnh viện pe giúp anh chỉ hoa chập đam xua mỏng đó chẳng tại sao tạiประเทศบอดយើងថ្ងៃនេះនិយាយអំពីការប្រើប្រាស់ទិន្នន័យក្នុងការរៀបរាប់រឿងអញ្ចឹងចង់ជម្រាបសួរទៅលោកពិសិដ្ឋថាតើអ្វីទៅជាទិន្នន័យលោកអាចជួយបកស្រាយបានទេបាទបាទជាការពិតនៅក្នុងវេទិកាទិន្នន័យបើកទូលាយហ្នឹងគឺពេលបត់នៅពេលហ្នឹងគឺយើងនិយាយអំពីការរៀបរាប់រឿងដោយប្រើប្រាស់ទិន្នន័យឬក៏ដែលយើងហៅម្យ៉ាងទៀតថា data driven storytelling អញ្ចឹងវាមានពាក្យ data នៅក្នុងហ្នឹងដែលជាផ្នែកសំខាន់អញ្ចឹងសួរថាអ្វីទៅជាទិន្នន័យបើយើងនិយាយពីនិយមន័យ definition របស់វាហ្នឹងគឺគេមានរៀបរាប់ច្រើនណាស់ខុសគ្នាប៉ុន្តែនៅក្នុងករណីនេះខ្ញុំសូមលើកការពន្យល់អំពីអ្វីទៅជាទិន្នន័យឧទាហរណ៍ថាយើងទិន្នន័យអំពីយើងចង់ដឹងអំពីទិន្នន័យអំពីសាលារៀនឬក៏មន្ទីរពេទ្យអញ្ចឹងទៅសាលារៀនឬក៏មន្ទីរពេទ្យយើងអាចប្រមូលបានថាសាលារៀនគាត់មានគ្រូប្រមាណអ្នកមានសិស្សប្រមាណអ្នកមន្ទីរពេទ្យមានអ្នកជំងឺប្រមាណអ្នកមានក្រេប្រមាណអ្នកអញ្ចឹងទិន្នន័យគឺមន្ទីរពេទ្យនីមួយនឹងឯងដែលយើងប្រមូលបានអីគេចំនួនក្រេចំនួនពេទ្យចំនួនអ្នកជំងឺក្នុងមួយឆ្នាំអញ្ចឹងផ្នែកហ្នឹងគេហៅថាទិន្នន័យអញ្ចឹងនៅពេលណាដែលគេយកទិន្នន័យទាំងអស់ហ្នឹងមកបញ្ចូលគ្នាហើយគេយកទៅវិភាគគេបានទៅជាព័ត៌មានអញ្ចឹងនិយាយឲ្យខ្លីទៅគឺទិន្នន័យវាជាផ្នែកមួយនៃតថភាពពិតមានន័យថាតថភាពពិតយ៉ាងម៉េចគឺមន្ទីរពេទ្យសាលារៀនទីតាំងអីផ្សេងឬក៏ទិន្នន័យតាក់ទងនឹងការនាំចេញនាំចូលអីផ្សេងអញ្ចឹងវាជាតថភាពពិតប៉ុន្តែយើងយកតែមួយផ្នែកទេនៃតថភាពពិតដើម្បីយកមក record អញ្ចឹងសរុបមកគឺទិន្នន័យគឺជាកំណត់ត្រានៃតថភាពពិតដែលយើងបានមកពីការវាស់វែងឬការសង្កេត observation ឬក៏ measurement នៃ object people ន័យថាជាវត្ថុជាមនុស្សឬក៏ជាបាតុភូតណាមួយបាតុភូតហ្នឹងសំដៅទៅលើថាឧទាហរណ៍ថាសីតុណ្ហភាពហើយជាដើមហ្នឹងគឺវាមិនមែនជាវត្ថុទេហើយក៏យើងមិនអាចមើលឃើញដែរយើងត្រូវការវាជាបាតុភូតដែលយើងត្រូវការវាស់វែងមានឧបករណ៍អរគុណច្រើនពិសិដ្ឋអញ្ចឹងទិន្នន័យនិយមន័យនៃទិន្នន័យបើយើងស្ដាប់មួយផ្លែតទៅវាអាចស្តៀងនឹងព័ត៌មានដែលទិន្នន័យភាសាអង់គ្លេសថា data ហើយព័ត៌មានភាសាអង់គ្លេសហៅថា information អញ្ចឹងចង់ឲ្យពិសិដ្ឋជួយបកស្រាយលម្អិតបន្តិចថាតើទិន្នន័យហើយនឹងព័ត៌មានហ្នឹងវាដូចគ្នាក៏ខុសគ្នាហើយបើសិនជាវាដូចគ្នាក៏ខុសគ្នាហ្នឹងតើវាដោយរបៀបណាបាទទិន្នន័យហើយនឹងព័ត៌មានយើងឃើញថាមានការប្រើប្រាស់ផ្លាស់ប្ដូរគ្នាច្រើនអ្នកខ្លះគេថាយើងប្រមូលទិន្នន័យអ្នកខ្លះពេលគេចង់សិក្សាអីមួយគេថាគេប្រមូលព័ត៌មានប៉ុន្តែនៅក្នុងការសិក្សាវិភាគឬក៏ស្រាវជ្រាវទិន្នន័យនិងព័ត៌មានហ្នឹងគឺខុសគ្នាដោយសារគឺទិន្នន័យវាជាដូចខ្ញុំនិយាយពីខាងដើមអញ្ចឹងគឺជាឯកតានៃតថភាពពិតឬក៏ជា fact ដែល represent ឲ្យ reality ដែលយើងប្រមូលមួយនឹងឧទាហរណ៍ថាទីតាំងសាលារៀនទីតាំងមន្ទីរពេទ្យអញ្ចឹងសាលារៀននីមួយហ្នឹងជាទិន្នន័យបើយើងគិតទៅគឺបើសាលារៀននីមួយហ្នឹងជាទិន្នន័យយើងឃើញថាសាលាទិន្នន័យទាំងអស់ហ្នឹងគឺអត់មានន័យអីទេអញ្ចឹងយើងត្រូវការយកទិន្នន័យទាំងអស់ហ្នឹងមកវិភាគដើម្បីឲ្យទៅជាព័ត៌មានអញ្ចឹងមានន័យថាព័ត៌មានគឺជាលទ្ធផលនៃការវិភាគទិន្នន័យហើយឧទាហរណ៍ថាយើងមានទិន្នន័យអំពីទីតាំងសាលារៀនសួរថាយើងវិភាគទៅជាព័ត៌មានរបៀបម៉េចយើងអាចចោទជាសំណួរសួរថាតើមានសាលារៀនចំនួនប្រមាណដែលនៅឆ្ងាយពីទីរួមខេត្ត5គីឡូ
ចឹងអាហ្នឹងគឺជាព័ត៌មានដែលយើងទាញបានពីការវិភាគទិន្នន័យហើយព័ត៌មានគឺវាផ្ដល់ន័យឲ្យយើងមានន័យថាមនុស្សយើងអាចយល់បានសម្រាប់ទិន្នន័យនីមួយៗដែលវាតំណាងដោយលេខអក្សរឬក៏និមិត្តសញ្ញាផ្សេងហ្នឹងគឺវាអត់មានន័យទេតើតែយើងវិភាគឲ្យទៅជាព័ត៌មានតែយើងអាចស្វែងយល់បានហើយវាស្ថិតនៅក្នុងផ្នែកមួយដែលហៅថាហើយបានជាទិន្នន័យសំខាន់ហ្នឹងគឺវិភាគទៅជាព័ត៌មានបាទអញ្ចឹងមានន័យថាយើងទទួលបានទិន្នន័យសិនទើបយើងកើតជាព័ត៌មានតាមក្រោយមានន័យយើងធ្វើការវិភាគទៅលើទិន្នន័យហើយទើបយើងអាចចេញជាព័ត៌មានមែនទេលោកបាទអញ្ចឹងចង់ជម្រាបសួរថាតើការប្រើប្រាស់ទិន្នន័យហ្នឹងដើម្បីឲ្យវាក្លាយជាព័ត៌មានហ្នឹងគឺតើយើងធ្វើការរៀបរាប់រឿងហើយដែលយើងយកទិន្នន័យយកមកប្រើប្រាស់ហ្នឹងគឺវារបៀបមិនវិញហើយតើការរៀបរាប់រឿងដែលប្រើប្រាស់ទិន្នន័យហ្នឹងគឺមានសារៈសំខាន់យ៉ាងម៉េចដែរបាទយើងនិយាយពីឥឡូវយើងចូលដល់topic យើងវិញជាប្រធានបទយើងវិញដែលតកតងទៅនឹង data driven storytelling ឬក៏ការសរសេររឿងដោយប្រើប្រាស់ទិន្នន័យអញ្ចឹងនៅក្នុងការសរសេររឿងដោយប្រើប្រាស់ទិន្នន័យហ្នឹងគឺវាមានបង្កប់នៅព័ត៌មាននៅក្នុងហ្នឹងមូលហេតុអីដោយសារយើងដឹងថាសាច់រឿងគឺតើយើងមានព័ត៌មានទៅបង្កើតទៅជាសាច់រឿងបានប៉ុន្តែព័ត៌មានដែលបង្កើតជាសាច់រឿងហ្នឹងគឺបានមកពីការវិភាគទិន្នន័យអញ្ចឹងយើងត្រូវការទិន្នន័យហ្នឹងយកមកវិភាគមកចោតជាសំណួរយកមកគេហៅថាធ្វើទស្សនីយកម្មបង្កើតទៅជា visualization ជា chart ជា graph អីជាដើមហ្នឹងដើម្បីចោតជាសំណួរដើម្បីទាញបានព័ត៌មានសំខាន់ណាមួយនៅក្នុងផ្នែកនៃទិន្នន័យហ្នឹងរួចហើយបានយើងប្រមូលផ្ដុំព័ត៌មានទាំងអស់ហ្នឹងវិភាគឬក៏ប្រមូលវាឲ្យទៅជាសាច់រឿងមួយអញ្ចឹងdata driven storytelling ហ្នឹងគឺយើងឃើញថាវាផ្អែកទៅលើទិន្នន័យវាឆ្លុះបញ្ចាំងពីការពិតអញ្ចឹងវាធ្វើឲ្យមានន័យថាសាធារណជនដែលគាត់អានអត្ថបទដែលសរសេរដោយប្រើប្រាស់ទិន្នន័យហ្នឹងគាត់មានភាពជឿជាក់ថាអ្វីដែលសរសេរនៅក្នុងអត្ថបទហ្នឹងគឺបង្ហាញពីតថភាពពិតបាទ ហ្នឹងហើយអញ្ចឹងពិសិដ្ឋបានជំរាបហើយថាជំរាបពីនិយមន័យក៏ដូចជាសារៈសំខាន់នៃការសរសេររឿងដែលប្រើប្រាស់ទិន្នន័យអញ្ចឹងជាចុងក្រោយចង់ដឹងថាតើការសរសេររឿងដែលប្រើប្រាស់ទិន្នន័យហ្នឹងដំណាក់ process គឺក៏ដំណើរការរបស់វាហ្នឹងវាមានដំណាក់កាលមួយខ្លះដែលឲ្យយើងយកពីទិន្នន័យទៅជាព័ត៌មានបានអញ្ចឹងអាចពិសិដ្ឋជួយជំរាបទូបានទេថាយើងមានដំណាក់កាលអីខ្លះបាទតាមពិតទៅវាដំណើរការនៃការសរសេររឿងហ្នឹងក៏យើងមានដំណាក់កាលនៃការធ្វើប៉ុន្តែវាមិនអាស្រ័យទៅលើអ្នកស្រាវជ្រាវឬក៏មនុស្សម្នាក់ដែលគាត់មាន skill នៅក្នុងការវិភាគរបស់គាត់ប៉ុន្តែជាដំណាក់កាលដែលខ្ញុំយល់ឃើញថាវាមានប្រសិទ្ធភាពហ្នឹងគឺទីមួយយើងត្រូវដំណាក់កាលទីមួយយើងត្រូវស្វែងយល់ពីប្រធានបទឬក៏គោលនយោបាយឬក៏វិស័យដែលយើងចង់សិក្សាដែលជាបញ្ហាចោតនៅសប្តាហ៍ថ្ងៃហ្នឹងដែលវាជាអ្វីដែលគួរឲ្យចាប់អារម្មណ៍តមកយើងត្រូវប្រមូលទិន្នន័យដែលពាក់ព័ន្ធឧទាហរណ៍ថាទិន្នន័យដែលតាក់ទងយើងចង់សិក្សាពីជំងឺ Covid-19 នៅក្នុងប្រទេសកម្ពុជាយើងត្រូវការទិន្នន័យអំពីទិន្នន័យCOVID ចំនួនអ្នកឆ្លង COVID ហើយអ្នកដែលប៉ះពាល់ដោយសារជំងឺ COVID-19 ឯជាដើមអញ្ចឹងអាហ្នឹងវាជាដំណាក់កាលទី1ដំណាក់កាលទី2យើងបានទិន្នន័យហើយយើងត្រូវយកទិន្នន័យហ្នឹងមកចម្រាញ់ជោគតែទិន្នន័យណាដែលវាចាំបាច់នៅក្នុងការវិភាគរបស់យើងអញ្ចឹងបន្ទាប់ពីយើងបានចម្រាញ់ហើយនឹងសម្អាតវាយើងយកវាទៅធ្វើទស្សនីយកម្មផ្នែកទស្សនីយកម្មហ្នឹងគឺជាផ្នែកដែលសំខាន់ពីព្រោះទស្សនីយកម្មទិន្នន័យគឺវាសង្ខេបទិន្នន័យទាំងមូលអញ្ចឹងយើងអាចមើលឃើញអំពីpattern យើងអាចមើលឃើញអំពីទំនោររបស់ទិន្នន័យហ្នឹងតែយើងអាចវិភាគហ្នឹងគឺសួរសំណួរទៅលើgraph visualization ទាំងអស់ហ្នឹងដើម្បីបានចេញជាព័ត៌មានដែលព័ត៌មានទាំងអស់ហ្នឹងនៅក្នុងដំណាក់កាលចុងក្រោយដែលយើងយកវាមកប្រមូលផ្ដុំហើយយើងមើលអំពីសាច់រឿងដែលយើងអាចសរសេរបានអ
ចឹងដំណើរការដែលខ្ញុំសូមសង្ខេបម្ដងទៀតគឺទី1យើងត្រូវដំណើរការនៃការសរសេររឿងដោយប្រើប្រាស់ទិន្នន័យហ្នឹងគឺទី1យើងត្រូវដឹងពី purpose របស់យើងគោលបំណងត្រូវដឹងពីទិន្នន័យដែលយើងត្រូវការត្រូវយកទិន្នន័យហ្នឹងមកចម្រាញ់ឲ្យសម្អាតវាបានត្រឹមត្រូវទៅតាមស្តង់ដារrồiហើយយកមកធ្វើទស្សនីយកម្មយកទស្សនីយកម្មទិន្នន័យហ្នឹងយកមកសួរសំណួរឬក៏យកមកវិភាគដើម្បីបានជាព័ត៌មានហើយប្រមូលផ្ដុំព័ត៌មានហ្នឹងស្វែងយល់អំពីសាច់រឿងអីដែលវាប្រាប់ជាង